សូមថ្វាយចំពោះព្រះសាសនៈមុនីហឹមប៊ុនធឿនព្រះប្រធានពុទ្ធមណ្ឌលវិបស្សនាធរៈនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងព្រះរាជាគណៈព្រះឧទ្ទេសាចារ្យធម្មាចារ្យព្រះវិបស្សនាចារ្យព្រមទាំងឯកឧត្តមលោកស្រីជំទាវអស់លោកសៃលវតីសៃលវតាណੰងលោកអ្នកដ៏មានសិលទាំងឡាយព្រមទាំងអស់លោកសាធុសប្បុរសទាំងអស់ក៏សូមឥតនៅពរទាំង4ប្រការនេះអស់កាលជាងវែងតរៀងទៅក្នុងឱកាសពេលនេះទូលព្រះបង្គំខ្ញុំបករណាម្ចាស់មានភ័ព្វមានវាសនាបានទទួលភារៈជាអ្នកសម្ដែងនៅព្រះសធម្មក្នុងឱកាសពេលនេះប្រសិនបីបើជារូបខ្ញុំកូនាម្ចាស់សម្ដែងនៅព្រះសធម្មក្នុងឱកាសពេលនេះទៅហើយមានការបខាត់ខុសលើសលួសដោយបាត់បាតវីរៈព្រះបាលីសេចក្តីអត្ថាធិប្បាយណាមួយក៏សូមព្រះមន្ត្រីសង្ឃព្រះរាជាគណៈព្រះឧទ្ទេសាចារ្យធម្មាចារ្យព្រះវិបស្សនាចារ្យរួមនឹងអស់លោកសាធុសប្បុរសទាំងអស់មេត្តាខន្តីអត់ទោសប្រពន័យដល់រូបខ្ញុំកូនាម្ចាស់និងបានសម្ដែងទៅតាមសតិបញ្ញាស្មារតីអូនថយតម្រេះខ្លីសម្ដីតិចភ្លេចច្រើនសូមប្រគេនពរនិងគោរពថ្វាយនៅពុទ្ធមង្គលពរនមោតស្សាភគ្គវតរហតសម្មាសម្ពុទ្ធស្សានមោតស្សាភគ្គវតរហតសម្មាសម្ពុទ្ធស្សានមោតស្សាភគ្គវតរយ៉ាងវន្ទាមិសង្ខំនមាមិហំខ្ញុំព្រះករុណាម្ចាស់សូមមន្តុនកាយវាចានិងចិត្តក្រាបថ្វាយបង្គំចំពោះព្រះចោមភពមលុបលោកជាអង្គម្ចាស់ដែលព្រះអង្គបានត្រាស់ឡើងក្នុងលោកមានបតីករុណាទីគុណបរិសុទ្ធរបស់ព្រះអង្គដើម្បីស្វែងរកធម៌ត្រាស់ដឹងចម្លងសត្វវៈលោកទាំងអស់ឲ្យបែរមុខទៅរកសេចក្តីសុខស្រួលចម្រុងចម្រើនដោយព្រះបញ្ញាញាណរបស់ព្រះអង្គហើយព្រះអង្គយាងចូលកាន់សេវដ្ឋានពោលគឺព្រះនិព្វានកន្លងទៅហើយក្តីខ្ញុំបករណាម្ចាស់សូមគោរពដោយកាយវាចានិងចិត្តនិងសូមក្រាបថ្វាយបង្គំចំពោះព្រះធម៌ទាំង 84,000 ព្រះធម្មខន្ធជាមគ្គធភាសាភាសាបាលីសុទ្ធសាធស្អាតធ្លាក់អំពីទឹកបតីករុណាទីគុណបរិសុទ្ធរបស់ព្រះអង្គព្រះធម៌នេះជានិយានិកធម៌ធម៌សម្រាប់តាក់ទាញទឹកចិត្តមនុស្សទេវតាអិនព្រំទាំងអស់ឲ្យបែរមុខទៅរកសេចក្តីសុខស្រួលចម្រុងចម្រើនដោយគុណធម៌របស់ព្រះអង្គខ្ញុំបករណាម្ចាស់សូមគោរពនៅព្រះធម៌ដោយកាយវាចានិងចិត្តនិងសូមក្រាបថ្វាយបង្គំចំពោះព្រះសង្ឃទាំងពីរពួក
គឺព្រះអរិយសង្ឃនិងសមតិសង្ឃដោយកាយវាចានិងចិត្តសពន្តរាយយនវិរណថੰងដោយបទនមស្ការខ្លីៗមកប៉ុណ្ណេះក៏សូមកំជោកំចាត់ទុក្ខសោករោគភ័យអបមង្គលវបរិតទាំងឡាយទាំងពួងដែលកើតឡើងហើយក្តីពុំទាន់កើតមកទេក្តីវិនាសន្តោក៏សូមទុក្ខសោករបស់ព្រះរាជាគណៈព្រះម្ចាស់ថ្លៃគ្រប់ព្រះអង្គព្រមទាំងសៃលវតីសៃលវតានាំងព្រមទាំងអស់លោកសាធុសប្បុរសទាំងអស់ដែលជាសុសេណោសិស្សដ៏ល្អរបស់ប្រសពជាអង្គម្ចាស់សូមទុកសោកទាំងឡាយនោះវិនាសបាត់បង់ទៅកំបីមកដាប់ដាមយល់ឃើញបានឡើយសព្វពកសោថៃភវន្តវោសូមសេរីសួស្តីជ័យមង្គលដែលកើតឡើងអំពីបទនមស្ការនេះសូមទៀមទាយកសេចក្តីសុខថ្វាយចំពោះព្រះសាសនមនីហឹមបុណ្យធឿនព្រះប្រធានពុទ្ធមណ្ឌលវិបស្សនាធរៈនៃព្រះជាណាចក្រកម្ពុជាដែលព្រះអង្គជានិយានិកជាអ្នកឆ្លៀសឆ្លាស់ប៉ិនប្រសពដឹកនាំនៅវិបស្សនាធរៈនេះដើម្បីពិចារណាដឹកនាំដល់ពុទ្ធបរិស័ទក៏ដូចជាប្រសង្ឃទូទាំងព្រះរាជាណាចក្រកម្ពុជាដើម្បីឲ្យជាក់ច្បាស់ឃើញដោយមង្សៈចក្ខុវគ្គនធារីដែលមានប្រស័យប្រពន្ធក្បាលចៃនេះដើម្បីសម្លឹងនៅខណ្ឌ5ជារបស់ទុកពិតជារបស់មន្ទៀងជារបស់សាបសូនសូមព្រះអង្គមានព្រះអស់ទិព្វព្រះបញ្ញាញាណទិព្វព្រមទាំងព្រះមហាកតញ្ញូទិព្វដឹកនាំវិបស្សនាធរៈនេះឲ្យមានជាលិទ្ធិធនារុងរឿងដ៏អស្ចារ្យគ្រប់5000ប្រវសាដោយអំណាចបទនមស្ការនេះជួយត្រត្រង់ដល់ព្រះម្ចាស់ថ្លៃព្រមទាំងព្រះរាជាគណៈព្រះសមណៈវរៈបញ្ញខេតគ្រប់ព្រះអង្គរួមនឹងសៃលវតីសៃលវតានាំងព្រមទាំងឯកឧត្តមលោកស្រីជំទាវសាធុសប្បុរសទាំងអស់សូមឲ្យឋិតនៅសេចក្តីសុខអស់កាជាងវែងទៅអង្គឥតោបរង្គធម្មង្ទេសេសាមិបន្ទាប់អំពីបទនមស្ការនេះទៅដោយទឹកបតីរបស់ព្រះសាសនៈមុនីជាអង្គម្ចាស់រួមនឹងព្រះរាជាគណៈព្រះម្ចាស់ថ្លៃគ្រប់ព្រះអង្គព្រមទាំងសាសានុសិស្សទាំងអស់របស់ប្រសពឲ្យកើតទៅជាធម្មទេសនាមយៈបុណ្យសម្រាប់អំពីការសម្ដែងធម៌ទេសនាធម្មសវនកោបុណ្យសម្រាប់អំពីការស្ដាប់តើស្ដាប់នៅអ្វីអង្គសម្ដេចព្រះចិនសីជាអង្គម្ចាស់ទ្រង់ត្រាសម្ដែងទុកមកតើស្ដាប់នៅព្រះធម៌ហើយតើធម្មោទេលោកទីបោវៈពធរនឹងជាប្រទីបសម្រាប់បំភ្លឺទឹកចិត្តរបស់អស់លោកទាំងអស់ឲ្យកើតនៅប្រសាទតូប្រងព្រាតដូចជាក្នុងពិធីបុណ្យប្រសពជាអង្គម្ចាស់ក្នុងថ្ងៃនេះ
តែមុននឹងស្ដាប់នៅព្រះសទ្ធមនេះអង្គសម្ដេចព្រះមុនីនាថជាអង្គម្ចាស់ទ្រង់ត្រាសម្ដែងទុកមកថាសតัญចក្ខវាហង្សភិក្ខវេសម្បត្តិកង្វតិមេព្រះពុទ្ធតម្រាស្រាចំពោះភិក្ខុច្រើនអង្គតភិក្ខវេមនីភិក្ខុទាំងឡាយសតិពលគឺស្មារតីជាគុណជាតិប្រសើរឆើតបំផុតបើដកត្រាមក្នុងសដានចិត្តអស់លោកណាហើយអាចញ៉ាំងប្រយោជន៍ឲ្យបានសម្រេចសពបែបយ៉ាងទាំងអស់មនោយោតាំងសតេអរិគតេសារថេស្មារតីជានាយសារថីនៅអស់លោកសម្រាប់ត្រួតត្រាទាញទុកខ្សែបោពូលគឺចិត្តកុំឲ្យចិត្តរបស់លោករត់រាយទៅកាន់អារម្មណ៍ដតីក្រៅអំពីការស្ដាប់ធម៌ចាប់បើលោកស្ដាប់ពធដោយយកចិត្តទុកដាក់មឹងម៉ាត់ម៉ត់ចត់អង្គសម្ដេចព្រះចិនស្រីទ្រង់ដល់សត្វធម្មំសត្វធ្វាសព្វស្មង្ជនាសាសនេកបានិសត្វតសហសានិទុកតឹងសោនិកចតេអស់លោកទាំងឡាយណាបានយកចិត្តទុកដាក់ក្រេបជញ្ជក់នៅអត្តរសធម្មរសរបស់ពធរបស់ព្រះចិនស្រីក្នុងសាសនាយើងនេះមិនធ្លាក់ទៅទុគតិអស់នៃសែនជាតិតែងបាននៅសេចក្តីសុខស្រួលចម្រុងចម្រើនក្នុងបច្ចុប្បន្នក៏ដោយព្រះលោកខាងមុខពុំខានឡើយផោសាតវោបពិតអស់លោកសាទសប្បរសទាំងឡាយក្នុងឱកាសពេលនេះឃើញតែអស់លោកមានបក្សណាណังប្រសាទាយៈលោកអង្គុយមានរបៀបរៀបរយជាអ្នកគោរពក្រេបជញ្ជក់នៅគុណធម៌របស់ព្រះចិនស្រីដោយយកចិត្តទុកដាក់ណាស់តែក្នុងឱកាសពេលនេះមុននឹងលើកយកធម៌មកសម្ដែងទូលព្រះបង្គំសូមក្រាបថ្វាយបង្គំចំពោះព្រះសាសនមុនីហឹមបុណ្យធឿនព្រះប្រធានពុទ្ធវិបស្សនាធរៈនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមក្រាបថ្វាយបង្គំចំពោះព្រះរាជាគណៈព្រះបញ្ញខេតគ្រប់ព្រះអង្គព្រមទាំងអស់លោកទាំងអស់ក្នុងឱកាសពេលនេះដែលអស់លោកកំពុងមានវិចេសតិពិចារណាឃើញច្បាស់នៅកុសលដែលអស់លោកបានសាងបានបំពេញក្នុងឱកាសពេលនេះដោយទឹកបតីដល់ដងដំថ្លាថ្លៃក្នុងឱកាសពេលនេះទូលព្រះបង្គំសូមលើកយកធម៌មកសម្ដែងព្រោះសត្វតែជាបណ្ឌិតផ្នែកពុទ្ធសាសនាហើយដូចជាព្រះប្រធានជាអង្គម្ចាស់ក៏ដូចជាព្រះរាជាគណៈដែលកញ្ញាបានធ្វើពិធីសង្វេគថាមិញនេះឃើញថាជាបណ្ឌិតបណ្ឌិតនឹងបាលីថាបណ្ឌិតចងជាបទវិក្កហមកបណ្ឌាយៈចរតីតេបណ្ឌិតោបណ្ឌិតនឹងប្រព្រឹត្តនៅធម៌4អត្តសទ្ធិបរិយសទ្ធិសង្ឃៈកតញ្ញូការដឹងគុណគោរពបូជាឬប្រែថាមានន័យថាកលែងបូជាឬគប្បីបូជាគប្បីបូជា
បានសេចក្តីថាអនិយៈបច្ច័យមានន័យថាកន្លែងដែលបុគ្គលគួបោជាបោជៈធាតអបច្ច័យមានន័យថាការបោជាបើចឹងបោជៈធាតប្រែថាលះបង់បោជៈធាតប្រែថាគោរពគោរពនឹងមកអំពីគិរវៈធម្មង គិរវោ គិរវៈប្រែថាគោរពបោជៈធាតប្រែថាសំពះសំពះនឹកចំពោះគ្រូគ្រូនឹងបល័យថាគរុយកអ៊ុទាំងពីរធ្វើជាអ៊ូរក្រវត្តក្រមកយកក្រទៅត្រួតលើអ៊ូទៅអានថាគ្រូបើចឹងអន្តេវាសកេណៈគឺកូនសិស្សគាត់3កូនគឺកូនសិស្សគរុតពោគាត់3គរុអិតិព្រោះហេតុដូច្នោះគរុតពោឈ្មោះថាគរុតពោគរុតពោគឺកូនសិស្សគាត់3គោរពចំពោះព្រះវិញ្ញាណខន្ធរបស់ប្រសពធម្មៈវិបស្សនាសម្បុនធឿនកេតធម្មោដែលព្រះអង្គជានិយានិកៈដឹកនាំចំពោះសាសានុសាសទាំងអស់ឲ្យសាសានុសាសប្រណិប័តទៅតាមពុទ្ធវចនៈជាពាក្យប្រៀនប្រដៅរបស់បច្ចិនស្រីដែលព្រះអង្គបានត្រាស់ឡើងក្នុងលោក45ប្រវសាររួមឲ្យខ្លីមកពុទ្ធវចនៈជាពាក្យប្រៀនប្រដៅរបស់បច្ចិនស្រីសម្រាប់មនុស្សទេពតាឥន្ទព្រំទាំងអស់តែងយកបតីទុកដាក់ក្រេបជញ្ជក់សិក្សារៀនសូត្រសិក្ខាបេនតិនឹងចូលសិក្សារៀនសូត្ររៀនសូត្រក្នុងឱកាសពេលនេះឃើញថាព្រះអង្គជាព្រះប្រធានមានបតីសន្តោសៈសន្តោសចំពោះដល់វរៈបញ្ញាខេតជាស្រែបុណ្យប្រសើរបានចូលមកសិក្សារៀនសូត្រនៅវិបស្សនាធរៈវិនឹងប្រែតែផ្សេងផ្សេងប្រែតែផ្លែកផ្លែកប្រែតែបែងចែកបស្សៈនឹងប្រែតែឃើញនៅខណ្ឌ5នេះលិចអណ្ដែតកើតចាស់ឈឺស្លាប់វិលវល់ក្នុងវដ្ដសង្សាររកទីបំផុតគ្មានទេពួកខណ្ឌ5នេះបានជាក្នុងឱកាសពេលនេះអស់លោកតែងមានបតីដក់ជាប់នឹកឃើញចំពោះគុណរកអ្វីប្រៀបផ្ទឹមបំបានដែលព្រះអង្គមានគុណបំណាច់ដឹកនាំអស់លោកទាំងអស់ឲ្យឃើញច្បាស់នៅធម៌ពិតធម៌ប្រកបក្នុងបច្ចុប្បន្នក៏ដូចព្រះលោកហើយក្នុងឱកាសពេលនេះអស់លោកបានអញ្ជើញមកកន្លែងពោជនិយឋាននេះជាទីតាំងសម្រាប់គោរពបូជាសម្រាប់បូជាដោយអ
មិសបោជាឬបតិបតិបោជាតាមទឹកបតីដែលមានគោលបំណងហើយមិនត្រឹមតែប៉ុណ្ណឹងទេរៀបចំធ្វើវត្តប្រណិប័តទៅតាមច្បាប់ពុទ្ធសាសនាសក្ការន្តេគរុករន្តេនានាតេបោជាតេប្រកបដោយអង្គ4នេះជាធម៌ពិតធម៌ប្រកាសរបស់ពុទ្ធសាសនាបានលៃលោកធ្វើវត្តគោរពប្រណិប័តចំពោះប្រសពហើយបានប្រកបដោយទឹកបតីគារវៈគោរពធ្វើវត្តប្រណិប័តចប់សពគ្រប់ហើយខែប្រសពនឹងបតិកសិនជុំវិញភ្នំអត្ថរៈដោយអំណាចនៃទឹកបតីប្រកបដោយកតញ្ញូកតវេទិតាថតដ៏ជ្រាលជ្រៅណាស់បានជាអង្គសម្ដេចបជិនស្រីទ្រង់ត្រាស់សម្ដែងទុកមកថានិមិត្តាំងសាធរូបាណាំងកតញ្ញូកតវេទិសាសានុសាសព្រះករុណាជាម្ចាស់គ្រប់ព្រះអង្គអស់លោកអនកជាពុទ្ធបរិស័ទឯកឧត្តមលោកស្រីជំទាវអស់លោកសំដែងនៅកតញ្ញូកតវេទិតាធរដល់ឧត្តមឧត្តមនេះលោកណប្រាជ្ញសន្និមត់ឲ្យឈ្មោះថាមនុស្សល្អឲ្យឈ្មោះថាសិស្សល្អគោរពចំពោះគុណសោជរុនឹងប្រែថាគ្រូដ៏ល្អដ៏ពិសេសដែលអស់លោកបានធ្វើពិធីឲ្យហែបតិសិនមានសម្ដេចព្រះមហាសង្ឃរាជាធិបតីមានសម្ដេចព្រះមហាសមេធាធិបតីមានសម្ដេចព្រះពោធិវាំងសម្ដេចព្រះរាជាគណៈហែបតិសិនជុំវិញភ្នំអត្តរានេះពាក្យថាហែហែមានន័យថាឧត្តុង្គឧត្តមថ្កុំថ្កើងបាលីថាហិរៈប្រែថាខ្លាំងក្លាមោះមុតទឹកបតីកតញ្ញូដឹងនៅឧបការៈគុណនេះតែងបានសេចក្តីសុខណាស់ព្រោះបាលីថាកតកតញ្ញូចងជាបាត់វិកហៈមកកតោបការังជានេតិតេកតញ្ញូសាសានុសាសនាដឹងនៅឧបការៈគុណចំពោះគ្រូដែលមានគុណធម៌ដ៏ជ្រាលជ្រៅសម្រាប់ដឹកនាំសិស្សឲ្យសិស្សមានកតញ្ញូដឹងគុណនេះតែបាននៅសម្បត្តិ3គឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានបើចឹងក្នុងឱកាសពេលនេះអស់លោកបានហែប្រសពបតិសិនជុំវិញភ្នំអត្តរៈតម្កល់លើមហាមេនដ៏ស្កឹមស្កៃក្នុងឱកាសពេលនេះដើម្បីរៀបចំពិធីឈាបនៈកិច្ចគឺកិច្ចរំលាយប្រសពឬបូជាប្រសពឈាបនៈកិច្ចហ្នឹងប្រែថាដុតអញ្ចឹងក៏បានសព្វៈទាំងអស់របស់ទាំងអស់រូបរាងកាយរបស់ព្រះអង្គហ្នឹងគឺបូជាក្នុងថ្ងៃស្អែកហ្នឹងហើយខានស្អែកហ្នឹងហើយសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីទេពវង្សសម្ដេចព្រះមហាសង្ឃរាជាអង្គម្ចាស់
និងសម្ដេចព្រះមហាសមេធាធិបតីសម្ដេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាបើចឹងក្នុងឱកាសពេលនេះឃើញតែអស់លោករកឫសគល់របស់បុណ្យសម្ដៅយកកតញ្ញូដឹងនៅឧបការៈគុណដ៏ជ្រាលជ្រៅបំផុតបានជាអង្គសម្ដេចព្រះចិនស្រីជាអង្គម្ចាស់ទ្រង់ត្រាស់សម្ដែងទុកមកដែលអស់លោកបានធ្វើពិធីក្នុងឱកាសពេលនេះបានប្រកាសថាបុណ្យបូជាព្រះសពបូជាព្រះសពបុណ្យនេះសង្ស្ក្រឹតបាលីបញ្ញាសង្ស្ក្រឹតបកមកខ្មែរមានន័យថាស្អាតស្អាតចេញមកអំពីពាក្យពីម៉ាត់ជ្រះនិងថ្លាខ្មែរយើងថាស្អាតបាលីបញ្ញាអាងដីកាបណន្តីតេបញ្ញាធម្មហើយបើប្រែលោតប្រយោគមកបានសេចក្តីថាយ៉ាងធម្មជាតិតាំងរីធម្មជាតិឯណាសោទេតៃតេជំរះសន្តានឹងនៅសន្តានចិត្តឥតិព្រោះហេតុដូច្នោះឥតិព្រោះហេតុដូច្នោះតាំងធម្មជាតិតាំងរីធម្មជាតិនោះបញ្ញាឈ្មោះថាបញ្ញាធម្មជាតិតាំងរីធម្មជាតិបញ្ញាប្រែថាបុណ្យដែលគេហៅថាបុណ្យមួយម៉ាត់នេះសំដៅយកចិត្តស្អាតចិត្តបរិសុទ្ធបើតាមធម្មរស់របស់ព្រះពុទ្ធសាសនាពាក្យថាបុណ្យនេះស៊ីជម្រៅខ្លាំងណាស់អស់លោកមានន័យថាល្អិតល្អន់ជ្រាជ្រៅឧត្តុង្គឧត្តមក្រៃលែងទលំទលាយក្រៃលែងនេះឲ្យឈ្មោះថាបុណ្យបើចឹងអស់លោកក្នុងឱកាសពេលនេះដោយទឹកបតីរបស់លោកមហាបាសិកាពនាមសុកអ៊ីមដែលជាសាសនូបធម្មក្នុងព្រះពុទ្ធសាសនានៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសៃលវតីសៃលវតានាងរួមនឹងឯកឧត្តមលោកស្រីជំទាវអស់លោកសាទសប្បរសទាំងអស់ដែលបានអញ្ជើញមកក្នុងពិធីបុណ្យឃើញថាមានបតីឧត្តមឧត្តមជ្រាលជ្រៅណាស់បើចឹងពាក្យថាបុណ្យនេះមានន័យថាឧត្តមឧត្តម